就在爭取中高聲叫喊，時局劇變的一刻，當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛，時代裏太多恐懼，太多悲劇要襲來，難得擁緊時別再放開，無謂再分心於選擇裏，至少這一秒跟前是我，只求被愛，單純地愛。ចម្លែកមែនលោកតូនចាប់អារម្មណ៍រឿងស្រីបំរើដែរបានរៀបចំពិធីនេះឡើងមកប្រពន្ធចង់នឹងកូនប្រុសលោកក៏ទៅដោះច្បាក់ឲ្យស្រីបំរើបានផ្ទះលោកគ្មានស្រីបំរើទេខ្ញុំគិតថារឿងនេះរដ្ឋគឺចង់ចេញច្បាប់គ្រប់គ្រងស្រីបំរើយូរហើយអត់ទេគ្រាន់តែចាក់បណ្ដោយទឹកខ្ញុំនិយាយចឹងត្រូវទេជួយរដ្ឋចេញនយោបាយផ្សេងជាជំនាញរបស់មេធាវីចុងស្រាប់ហើយមិនចឹងបានប្រទានគ្រឿងរាជមកដែរហីជួយរន់ក៏ទុកថាជាកំហុសដែរមែនទេបញ្ហាគឺប៉ះពាល់ផលប្រយោជន៍អ្នកផ្សេងជាពិសេសផលប្រយោជន៍ជនជាតិចិនដូចគ្នាយើងសុទ្ធតែជាអ្នកជំនួញនិយាយមកមិនបាច់បត់បែននេះទេបានគម្រោងនៅធុងឡូវ៉ាន់យើងមានចំណែកទាំង3នាក់ហេតុអីលោកបានផលប្រយោជន៍ច្រើនជាងគេជាមួយជំនួញមួយទៀតជាបញ្ហាសង្គមដូចជាមិនពាក់ព័ន្ធគ្នាទេបញ្ហាអ្នកណាក៏ដោយខ្ញុំគិតតែពីប្រយោជន៍ខ្លួនឯងមកដល់ពេលនេះខ្ញុំមិនព្រមស្រួលទេសរុបទៅគម្រោងនេះយើងត្រូវតែបានស្មើគ្នាតែបើសិនជាបញ្ញាប់អីទៅគិតសិនទៅរួចហើយចាំឆ្លើយតបក៏បានដែរមេធាវីចុងខ្ញុំមានធុរៈសុំទៅសិនហើយអត់ទេដឹងទេថាហេតុអីបានជាលោកតោងរៀបចំពិធីនេះឡើងមកគេចង់ប្រឆាំងនឹងរដ្ឋាភិបាលពិតណាស់ថាមិនមែនត្រឹមតែចង់ជួយស្រីបំរើទេចង់ឲ្យរដ្ឋាភិបាលឈឺក្បាលច្រើនជាងបើចង់ប្រឆាំងជាមួយរដ្ឋវាប្រហែលជាមិនល្អទេអ្នកណាខ្លះដែលចង់ប្រឆាំងជាមួយរដ្ឋតែព្រោះតែភាពចាំបាច់សាគិតមើលឲ្យបានល្អទៅហ្វីលីបជួយប្រាប់លោកតុងផងថាអ្នកបង្រៀនវិធីនេះឲ្យគេទុកថាឆ្លាតណាស់សូមសរសើរដោយស្មោះបាទខ្ញុំនឹងប្រាប់ឲ្យគេដឹងខ្ញុំក៏ចង់ថាមនុស្សម្នាក់នេះឆ្លាតនេះហើយប៉ាគិតថារឿងនេះគួរបាយឆាំងបង្រៀនតុងធីងហឹងមែនទេប្រកបណាស់ហើយយើងព្រមចោះចាញ់កំពុងតែគិតបានចាំបាច់ត្រូវតែព្រមលុយមានឲ្យរកគ្រប់ផ្លូវតែខ្ញុំវាឈឺចិត្តខ្លាំងណាស់ធ្វើចំនួនមានអីឈឺចិត្តទៅខ្ញុំថាហួបាយឆាំងប្រហែលគុំរឿងដែលកូនស្លាប់មកធ្វើបាបពួកយើងប៉ាគ្រាន់តែគិតថាហួបាយឆាំងជាមនុស្សឆ្លាតលោកតុងបានគេទៅជួយយើងត្រូវប្រយ័ត្នឲ្យបានល្អខ្ញុំដឹងហើយចុងជួវ៉ាន់ប៉ះស្នៀតនេះហើយមិនព្រមអោនក្បាលទើបចម្លែកព្រោះបានលោកតុងមកសហការទើបផែនការនេះបានជោគជ័យគ្រាន់តែផ្ទះប្រមាណខ្នងសោះមានន័យស្អីទៅខ្ញុំមិនចូលចិត្តឲ្យវារំលងក្បាលយកមុខតែម្នាក់ឯងនោះទេហ៎អ្នកណាទៅសុកចិត្តនោះទោះថែមច្រើនខ្នងទៀតក៏ខ្ញុំនេះមិនព្រមជាមួយដែរហឺហេលោកកំពុងគិតអីទៀតកំពុងតែគិតថាចង់ជួវ៉ាន់ស្និទ្ធស្នាលជាមួយរដ្ឋាភិបាលជាទីទុកចិត្តបំផុតយើងចង់បានស្មើគ្នានឹងគេជួនកាលអាចពិបាក
លោកនិយាយបែបនេះក៏ត្រឹមត្រូវដែរជួនគេសុកចិត្តបានផលប្រយោជន៍តិចតែមិនព្រមអោនក្បាលយើងនឹងដាក់សម្ពាធទៅរដ្ឋាភិបាលជឿថារដ្ឋគឺមិនគិតដល់គេតែម្នាក់យល់ព្រមឲ្យខាតប្រយោជន៍ជំរឿសល្អបំផុតគឺយើងត្រូវតែប្រញាប់ទម្លាក់ចុងជួវ័នចោល មេធាវីហួរក៏កែរៀបចំផែនការមែនទែនបែបនេះត្រូវចិត្តខ្ញុំបំផុតហើយ បើជើងបាត់បង់របស់សំខាន់ហើយយើងនឹងខ្លាចជាមនុស្សឈាមត្រជាក់ជាពិសេសចាត់ការអ្នកដែលធ្វើឲ្យយើងបាត់បង់ ថាម៉េចដូរពីស្រីបំរើខ្លាចជាកូនឈ្នួលមែនទេមិនក៏គ្មានអ្នកណាមកពីគ្រោះយើងប្អូនទី4រឿងនេះនាងជាដើមហេតុទើបនាងចេតនាលាក់បាំងមែនទេទុកខ្ញុំជាអ្វីទៅអ្នកបងខ្ញុំអកតញ្ញូអ្នកបងរហូតមកគ្រាន់តែហេតុការប្រែប្រួល អ្នកម៉ាវាគឺជារឿងស្មុគស្មាញប៉ះពាល់ដល់បញ្ហាផ្សេងទៀតសំពីបន្តិចខ្ញុំនឹងបកស្រាយប្រាប់ម៉ា ព្រោះពេលនេះមានមនុស្សមកលូកដៃចង់តស៊ូដើម្បីអ្វីក៏ដោយតែផ្ទះយើងមិនច្បាប់រហូតមកមិនព្រមឲ្យកែប្រែព្រោះមនុស្សម្នាក់នោះទេឆាយាមិនណេះមកនៅជាមួយចៅហ្វាយស្រីគេជាម្ចាស់របស់នាង ចាស់អ្នកស្រីធំ សៀយោឆាយាជាមនុស្សរបស់កូនកូនត្រូវបដៅហើយត្រូវចាំទុករក្សារបស់ខ្លួនឯងកុំធ្វើដូចជាអ្នកខ្លះដែលចង់ទៅយកមុខមាត់ធ្វើអ្វីលើសមៀតខ្លួនឯង ចាស់ម៉ា អ្នកបងអ្វីដែលខ្ញុំធ្វើមិនមែនចង់យកមុខតែព្រោះតែធ្លាប់ជួបដឹងសភាពស្រីបំរើច្បាស់តែចង់ចេញមុខជួសពួកគេហើយចំពោះរឿងនេះអ្នកបងធំក៏ប្រាំឲ្យឆាយាធ្វើតំណាងតែនិយាយដែរមែនទេពេលនោះខ្ញុំមិនជំទាស់ពិតមែនព្រោះគិតថានិយាយតិចតួចប៉ុណ្ណោះមិនស្មានថាខ្លាចជារឿងធំបែបនេះ ម៉ាក់ទី4មិនគិតថារៀលដែរ បាត់មាត់ភ្លាមទៅមិនមែនរឿងខ្លួនឯងកុំចេះអ្នកគួរនិយាយបានជាស្ងាត់ឈឹងប្អូនទី3នាងមានចំណែកនឹងគេដែរមែនទេ អត់ទេអ្នកបងធំលោកបងធ្លាប់ប្រាប់ថាចង់ជួយស្រីបំរើទើបខ្ញុំធ្វើតាមបញ្ជាលោកបង អ្នកផ្សេងធ្វើយ៉ាងម៉េចជារឿងរបស់គេតែផ្ទះយើងមិនដែលធ្វើបាបស្រីបំរើទេនាងចេះដឹងធ្វើអីចង់ក្រោយព្រោះតែនាងម្នាក់ធ្វើឲ្យលោកបងពិបាកចិត្តថាមិនត្រូវអាចខាត់បងទៀតផងអ្នកបងធំខ្ញុំមិនចង់ស្ដាប់នាងដោះសារតាំងពីការចូលមកក៏មានតែបញ្ហារហូតខ្ញុំឈប់មើលខុសត្រូវហើយសម្លឹកឲ្យនាងចោះ នៅគ្នាស្រ័យលោឡាអីលោកប៉ា លោកបង លោកបងលោកបង មានរឿងអី នេះបងព្រមឲ្យស្រីបំរើខ្លាចជាកូនឈ្នួលអី អូនចង់ឲ្យបងខុសសម្ដីមែនទេបែបនេះបងក៏និយាយផ្សេងធ្វើផ្សឹងហើយ បើបងនិយាយបែបនេះក៏តាមចិត្តចុះ ល្អហើយអស់យោបល់ហើយមែនទេ ឆៃជីព្រោះតែនាងម្នាក់កាច់រឹកទៅថ្លែងព័ត៌មានធ្វើឲ្យពួកយើងត្រូវដូរឋានៈពីមុនស៊ីដេកទីនេះមិនបាច់ខ្វល់ពីអ្វីឡើយតែពេលនេះលែងដូចមុនហើយ អ្នកស្រីទី4ឲ្យខ្ញុំនិយាយប្រាប់ថាធ្លាប់ត្រីចវាយធ្វើបាបបែបម៉េចខំខាំងយ៉ាងម៉េចឲ្យនិយាយតាមត្រង់ព្រោះនៅមានស្រីបំរើច្រើនទៀតដែលជួបដូចខ្ញុំនិយាយឲ្យក៏អាចជួយពួកគេបាន នាងត្រូវគេធ្វើបាបគឺជារឿងនាងតែអ្នកស្រីទី3ល្អជាមួយខ្ញុំណាលោកម្ចាំងគាត់តឹងតែងតែអ្នកស្រីទី2គាត់ចិត្តល្អណាស់ហើយអ្នកប្រុសជាមួយអ្នកនាងក៏មានមេត្តាមិនដែលជិះជាន់ពួកយើងទេស្ដាប់ឮហើយនៅព្រោះនាងសំណាងអាក្រក់ហើយខ្លួនឯងចូលចិត្តធ្វើជាខ្លាចនេះខ្លាចនោះធ្វើការក៏ប្រហែសមិនឲ្យឈឺខ្លួនយ៉ាងម៉េចបានកុំថាឲ្យឆៃយាទៀតគេគ្រាន់តែចង់ជួយអ្នកផ្សេងនាងបានន័យថានាងចូលខាងគេមែនទេចូលខាងស្អីទៅយើងសុទ្ធតែជាស្រីបំរើមិនគួរបែងចែកគេយើងទេតាំងពីនាងនិងអ្នកស្រីទី4មកនៅផ្ទះនេះពួកយើងមិនដែលបានស្ងប់ស្ងាត់ហើយអ្នកណាយល់ចិត្តនាងកុំសម័យសម័យអីមែនហើយនាងគ្មានសិទ្ធិនិយាយជំនួសពួកយើងទេនិយាយទៅនាំតែខឹងសំតែមីងយិនលោកម្ចាស់ប្រាប់ថាហាមវាយស្រីបំរើលោកម្ចាស់ប្រាប់ថាហាមវាយផ្ដេសផ្ដាសមិនមែនហាមផ្ដៅទេថយចេញទៅបើមិនចឹងទេខ្ញុំនឹងផ្ដៅវាជំនួសឆាយេថយទៅឆាយេឆាប់តិចទៅ អ្នកស្រីទី4អ្នកប្រុសទី2ជួយខ្ញុំផង មានរឿងអី មីងយន្តគាត់ មីងយិនមានអ្វីមែនទេ សំទោសអ្នកស្រីទី4អ្នកប្រុសទី2ឆាយេមិនស្ដាប់បង្គាប់ទៅត្រូវនាំទៅផ្ដៅ គេបានធ្វើអ្វីខុស គេមិនស្ដាប់អ្នកស្រីធំចេញទៅបង្ករឿងប្រាប់ថាឲ្យដូរពីស្រីបំរើទៅជាកូនឈ្នួលវាគួរតែវាយដែរទី រឿងនេះគឺខ្ញុំជាអ្នកនិយាយបើមិនពេញចិត្តមកសួរខ្ញុំបាន
ខ្ញុំមិនហ៊ានទេ ចាយុនកុំខ្លាចអីខ្ញុំនៅទាំងមូលចង់និយាយអីក៏និយាយទៅ ម៉ាក់ធំម៉ាក់ទី មកខាងណាឆាប់ឡើងនិយាយទៅ អ្នកស្រីធំព្រោះអ្នកស្រីបញ្ជាទើបខ្ញុំហ៊ាននិយាយស្រីបំរើផ្ទះយើងគ្មានអ្នកណាយល់ស្របជាមួយអ្នកស្រីទី4ម្នាក់ទេយើងគ្រាន់តែចង់ធ្វើការនៅទីនេះមួយជីវិតប៉ុណ្ណោះមិនដែលចង់ដូរជាកូនឈ្នួលបើអ្នកស្រីទី4មិនជឿទៅសួរម្ដងម្នាក់ក៏បានគ្រប់គ្នាឆាប់ចេញមកសម្ដីដែលធ្លាប់និយាយជាមួយខ្ញុំឆាប់និយាយប្រាប់អ្នកស្រីគ្រប់គ្នាទៅខ្ញុំជាក្មេងកំព្រាគ្មានសាច់ញាតិបងប្អូនមិនដែលគិតចង់ចេញពីផ្ទះនេះទេខាងក្រៅគួរឲ្យខ្លាចណាស់ខ្ញុំមិនដឹងថាត្រូវរស់នៅយ៉ាងម៉េច បានលោកម្ចាស់និងអ្នកស្រីទៅខ្ញុំមានប្រាក់តែបញ្ចុះសັບពុកទៅតាំងចិត្តចង់នៅផ្ទះនេះអស់មួយជីវិត មែនហើយអ្នកស្រីខ្ញុំក៏មិនចង់ធ្វើកូនឈ្នួលព្រោះខ្លាចត្រូវគេដេញចេញអត់មានបាយហូបពួកអ្នកស្រីកុំដេញខ្ញុំចេញអីណា ពួកយើងចង់ធ្វើស្រីបំរើមិនចង់ធ្វើកូនឈ្នួលទេគិតឲ្យច្បាស់សិនស្ដាប់ខ្ញុំនិយាយសិនទៅប្អូនទី4នាងចូលចិត្តពួកគេផងបានទេ ពួកគេមិនស្ដាប់នាងទៀតទេព្រោះនាងគិតតែម្នាក់ឯង ពួកគេចង់បានត្រឹមឆ្អែតកាពះហេតុអីនាងធ្វើអ្វីមិនចេះគិតសោះអញ្ចឹង មានរស័យទៀតហើយ លោកម្ចាស់ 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 គ្មានទេគ្រាន់តែពួកគេមិនចង់ធ្វើជាកូនឈ្នួលទើបមកលោឡារឿងនេះធ្លាប់និយាយច្រើនដងមកហើយសូមប្រាប់ជាលើកចុងក្រោយទោះជាធ្វើស្រីបំរើឬក៏រើសកូនឈ្នួលចង់រើសផ្លូវណាស្រេចតែពួកគេនរណាក៏ហាមបង្ខំ អរគុណលោកម្ចាស់លោកបង រឿងនៅក្នុងផ្ទះឲ្យអ្នកបងធំសម្រាប់ឆាលជាជិនទៅបន្ទប់សភៅបងដឹងថាក្នុងចិត្តអូនមានរឿងតានតឹងច្រើនជីស៊ឺប៉ាមានរឿងចង់សួរបើសិនជាឯងត្រូវធ្វើយ៉ាងម៉េច ខ្ញុំនឹងថាលោកប៉ាពិបាកគិតណាស់ ពួកគេនឹងមានការប្រកាន់ខ្ជាប់មិនដឹងថាអ្វីជាជំរឿនដែលល្អជាងដោយស្រីបំរើដែលទៅចូលរួមជាមួយតុងធីងហឹងទុកថាគ្មានចំណេះដឹង ខ្ញុំដឹងថាជឿស្រីបំរើមិនមែនមួយថ្ងៃអាចធ្វើបានតែក៏ចង់ឲ្យពួកគេដឹងសភាពខ្លួនឯងដែរ បញ្ហាពួកគេធំបំផុតគឺក្រពះចាំបងទៅនិយាយជាមួយនឹង Mr. Robertson ត្រូវដោះស្រាយយ៉ាងម៉េចហើយម្យ៉ាងទៀតប៉ាក៏ចង់ស្គាល់លោកឪពុក Andrew ចង់និយាយជាមួយនឹងគាត់ បាទលោកប៉ា អូនកុំបារម្ភពេកអីព្រោះយូរឆាប់ច្បាប់ត្រូវទៅចេញមកហើយចាំពេលវេលាប៉ុណ្ណោះបន្តិចទៀតនឹងបានធូរស្រាលហើយ គិតទេថាលោកបងផ្លាស់ប្ដូរជាស៊ឺនកំពុងគិតអី មានរឿងមួយគិតថាចំណេញពេលតុងទីងហឹងរៀបចំពិធីប្រជែងសុកសុកក៏នឹកមុខប៉ាចេញមកចាត់ការក្រោយមកក៏ទៅនិយាយជាមួយនឹងពីរអ្នកថែមទៀតប៉ាជាមួយនឹងជីងម៉ៃក៏បិទមាត់ចិត្ត ឯងគិតថាពួកគាត់និយាយអី បើតាមខ្ញុំដឹងថងទីងហឹងគឺចង់បានប្រយោជន៍ពីធុងលោវ៉ាន់បន្ថែមទើបចូលរឿងស្រីបំរើមកតតាំងរដ្ឋាភិបាលបែបនេះ ថែមទៀតមែន ក្នុងរឿងគុណធម៌គឺវាមិនសមតែរឿងជំនួញវាជាមិនបាន ឯងគិតថាត្រឹមត្រូវអី ខ្ញុំមិនយល់ស្របទេតែប៉ាគិតបានវិញឆ្ងាយមិនថាធ្វើអ្វីគឺត្រូវតែមានហេតុផលដោយការនោះមិនឲ្យឡើងថ្លៃអង្គឬចង់បានតំណែងប្រធានសភាពាណិជ្ជកម្មប្រាប់ឲ្យខ្ញុំកំទីសំណងពីទាហានអង់គ្លេសការពិតទៅនោះគាត់ចង់ជួយរដ្ឋាភិបាលដោយប្រយោជន៍ ខ្ញុំយល់ហើយរឿងជួយស្រីបំរើក៏ដូចគ្នាដែលគាត់ជួយយើងព្រោះចង់ជួយរដ្ឋមិនមែនខ្ញុំថែមន្ត្រីខ្ញុំអាចជាអ្នកជួយគាត់ច្រើនជាង ប៉ាមិនធ្វើអ្វីឆេវឆាវអ្វីដែលគាត់ធ្វើតែងតែគិតគូរថាខាត់ឬចំណេញតែគិតមួយផ្លូវទៀតការជំរុញច្បាប់នេះក៏ទុកថាជារឿងល្អដែរ ជាស៊ឺនឯងទទួលកំណត់របស់លោកប៉ាបានតែមែនទេ បើកាលពីមុនខ្ញុំទទួលមិនបានតែជួបទៅក៏ដូចជាទម្លាប់ហើយធ្វើឲ្យមកពិបាកថាជាស្រីបិសាច រឿងតើតាទុកថាជឿគ្នាចែករំលែកតែបារម្ភថាបន្តិចទៀតអ្វីដែលខ្ញុំតស៊ូផ្ទុយនឹងគោលការណ៍របស់គាត់ព្រមជួយខ្ញុំឬក៏ចំតោះ ម៉ានទី4កុំគិតច្រើនអីហើយដល់ពេលនេះគំនិតពួកយើងទាំង3នាក់គឺដូចគ្នាកុំបារម្ភអីមិនអីនោះទេ កុំបារម្ភអីកំណត់របស់ខ្ញុំមិនដែលប្រែប្រួលយើងនឹងសួរបន្តទៀត អាធើ
រដ្ឋាភិបាលពេញចិត្តដែលប្រពន្ធលោកជាមួយលោកពុកអែនទ្រូជំរុញឲ្យរំសាយស្រីបំរើហើយចុះសុកមិនក៏រឿងនេះស្រាប់តែស្ងាត់ឈឹងទៅវិញយ៉ាងចឹងលោកជួយបកស្រាយប្រាប់ខ្ញុំតិចមើលព្រោះតែមានផលវិបាកចុងទិញហឹងជំរុញឲ្យមានស្រីបំរើបន្តទៀតក្រៅពីការការពារផលប្រយោជន៍អភិជនថែមទាំងប្រើសន្លឹកបៀក្នុងដៃបន្តតាំងជាមួយរដ្ឋាភិបាលបែបប្រយោជន៍សម្ដៅលើគម្រោងនៅថងលូវ៉ាន់មែនដែរទេតុងធីងហឹងឲ្យហួរប៉ាយឆាំងមកចរចាជាមួយពួកយើងគេចង់មានសិទ្ធិនៅក្នុងគម្រោងនេះដែរអាធើលោកព្រមចាញ់គេព្រោះតែយល់ដល់រដ្ឋាភិបាលមែនដែរទេព្រមចាញ់ជារឿងតូចតាចបើមានប្រយោជន៍ជារួមពិតណាស់លោកប៉ាមិនចូលចិត្តអ្នកណាមកតវ៉ាហើយក៏មិនប្រើការងារម៉ាក់ទី4មកដាក់សម្ពាធឲ្យរដ្ឋាភិបាលដែរអញ្ចឹងបានន័យថាលោកមានវិធីដោះស្រាយឲ្យមែនដែរទេលោកជិនការទិញលក់សេរីបំរើជាទំនៀមទម្លាប់ដែលធ្វើយូរមកហើយចង់រំសាយមិនងាយស្រួលទេតែហុងកុងនៅក្រោមអាណានិគមរបស់អង់គ្លេសសុកក្រោកមកប្រឆាំងរឿងនេះគឺទៅមិនជាការងាយនោះទេតែក៏ឈានទៅមុខបានដូចនេះដែរដូច្នេះជួយប្រាប់ Mr. Robertson ឲ្យទុកចិត្តខ្ញុំចុះចំពោះរឿងសេរីបំរើខ្ញុំចាត់ការខ្លួនឯងបានខ្ញុំនឹងយករឿងនេះទៅប្រាប់ Mr. Robertson សួស្ដី លោកចុងទើបរៀបការឆាប់មកធ្វើអី មិនបានធ្វើការខ្ញុំនៅមិនសក់ទេ អូមានសម្បត្តិរបស់លោក អរគុណ មិនអីទេសប្បាយចិត្តរឿងអីដល់ថ្នាក់នេះ ព្រោះនេះគេផ្ដល់ដំណឹងមកដឹងរឿងជីនមុលស៊ុយជាមួយនឹង Ferguson ហើយ សើបយូរហើយទីបំផុតក៏បានតម្រុយ ជុំនិយាយឲ្យខ្ញុំទៅ Public សិន អ្នកប្រុសចុងលោកមកទីនេះធ្វើអី ជួបឯងគឺល្អហើយរឿងជីនមុលស៊ុយគឺមានតម្រុយថ្មី លោកនៅសើបរឿងនេះទៀត ចាំនិយាយប្រាប់ចុះនៅពីនេះសុំជួបមេឯងសិនមុនកើតហេតុ Ferguson បានទៅបើកលុយ600ជាន់ហើយលុយនេះគឺក្តារ100លេខរៀងជាប់គ្នា6សន្លឹកលុយ5សន្លឹកលើតុគឺលុយដែលលុយសៀឲ្យទៅលោកជ័យហើយក៏ជាប់លេខរៀងជាប់គ្នា ហើយសន្លឹកទី6គឺលុយថ្លៃឈ្នួលដែលមួយស៊ុយទៅធ្វើបាបអ្នកស្លាប់យើងទៅបន្ទប់ទុកផោះតាំងសុំលុយមកពិនិត្យបើលេខរៀងជាប់គ្នានឹងសន្លឹកទី5នេះក៏បញ្ជាក់ថា Ferguson ជាជនល្មើសពិតប្រាកដ ណាមួយប្រពន្ធអ្នកស្លាប់គឺជាអតីតប្រពន្ធ Ferguson អាចទៅរត់ថា Ferguson សម្រាប់ជ្រាបព្រោះតែភ្លឹងប្រច័ណ្ឌ មេធាវីចុងបើពុតជាដូចលោកនិយាយហើយគូសាន់ក៏មានកម្លាំងជំរុញក្នុងការសម្លាប់ណាមួយផោះតាំងក៏មានយើងត្រូវតែស៊ើបរឿងនេះបន្តលុបលាងទោសឲ្យមុខស៊ុយ អរគុណហើយ វិជាទូនីតិអាវិនបាទឯងទៅបន្ទប់ទុកផោះតាំងតែជឿសាសួរមេធាវីចុងឲ្យល្អិតល្អន់ផងបាទពួកយើងគិតថារឿងក្តីមួយស៊ុយត្រូវចាប់ហើយដូច្នេះមិនស្មានថាលោកនៅតាមស៊ើបដល់ពេលនេះទៀត ប្រាប់តាមត្រង់ខ្ញុំរៀបការជាមួយស៊ីយ៉ូពួកលោកគឺជាសាច់ញាតិគ្នាវាជារឿងដែលខ្ញុំគួរធ្វើតាជីខ្ញុំនឹងថាពីមុនឯងធ្លាប់តោះគ្នាជាមួយនឹងប៉ាខ្ញុំហើយនឹងជីមីពេលនេះឈប់ប្រកាន់ទេខ្ញុំមិនបានគិតអ្វីទេតែពួកគាត់ស្អប់ខ្ពើមខ្ញុំឲ្យពេលគាត់បន្តិចខ្ញុំជឿថាគ្រប់យ៉ាងនឹងបានប្រសើរបើសិនជាមានឱកាសខ្ញុំក៏មិនបដិសេធឆាប់ផ្ដល់ចម្លើយទៅចូលមកអីម៉ាមានការអី អេម៉ែចេញទៅញ៉ាំបាយ ដល់ពេលញ៉ាំបាយហើយ ដឹងថាបងចូលចិត្តធ្វើការដល់ភ្លេចម៉ោងតែថ្ងៃនេះយកបាយម្ហូបមកឲ្យបងញ៉ាំ អូនធ្វើខ្លួនឯងមែនទេហើយមានត្រីប្រមាចំហុយទេ ប្រកាសណែមិនស្មានថាអ្នកប្រុសចុងចូលចិត្តញ៉ាំតែម្ហូបស្រែៗ មិនមែនស្រែទេជារសជាតិដើម ខ្ញុំទៅយកបាយមកឲ្យ ណែឈប់មុនញ៉ាំបាយត្រូវសាកល្បងសិនបាយភាសាអង់គ្លេសថាម៉េច Rice RICE ឡនណាស់បានញ៉ាំបាយហើយ បានន័យថាបាននិយាយខុសមិនឲ្យខ្ញុំញ៉ាំបាយមែនទេ និយាយខុសត្រូវពីន័យប៉ុន្តែបងមិនដាច់ចិត្តនោះទេ
ផ្ដល់ចម្លើយរួចហើយពេលនេះត្រូវសញ្ញាឈ្មោះ ប៉ុណ្ណឹងអាចកែសំណុំរឿងបានហើយទេ ពាក្យចចាមអារាមគ្រាន់តែអះអាងថាលុយ500បានមកពីលុយសៀសំខាន់ពេលនេះត្រូវចាប់ខ្លួន Ferguson ឲ្យបានតាមទៅមក Ferguson មេធាវីចុងលោកនៅល្អហើយម្នាក់នេះព្រមសារភាពថាសម្រាប់អ្នកស្លាប់ដែលឈ្មោះជ្រាបហើយគេក៏នៅកន្លែងកើតហេតុអ្នកដែលជាមូស៊ុយឃើញគឺជាគេហើយចូលធ្វើបានបន្ថែមទេថែមទាំងទៅមើលដោយផ្ទាល់ទៀតផងហើយពេលទៅដល់អ្នកស្លាប់ឃើញក៏វាយគ្នាចុងក្រោយក៏ស្លាប់តែម្ដងទៅអាហ្វេនមិនក៏ច្រើនម្លេះឯងចេះភាសាអង់គ្លេសចេះមកពីណាវាចេះនិយាយចិនតើ អរគុណបងជឿហើយអរគុណដែលតាមដានរឿងក្តីនេះ ឲ្យផ្ដិតមេដៃឲ្យនាំទៅសួរចម្លើយទៅមកខាននេះត្រូវអរគុណអ្នកប្រុសចុងមកព្រោះគាត់បានផុសតាំងថ្មីទើបយើងសើបបន្តទៀតអស់ចង្រៃមកពីឯងមែនទេជប់ភ្លាមជប់ភ្លាមនាំគេទៅជប់ភ្លាមជប់នាំគេទៅជប់ប្រាប់ថៃជប់ បងកាត់អីអូន មិនអីទេអូនភ័យដែរទេ បងអ្នកឈឺខ្លួនហើយនៅមកបារម្ភខ្ញុំទៀត សៀវយ៉ូនាំគាត់ទៅវិញទៅ ទៅវិញទៅ ឈឺខ្លាំងទេ បាត់ឈឺហើយទីបំផុតមួយស៊ុយក៏បានរួចទោសដែរបងសប្បាយចិត្តជាមួយគេណា តាមពិតបងនៅតាមស៊ើបរឿងនេះ ដែលបងមិនប្រាប់អូនមុនព្រោះបងខ្លាចថាបើចុងក្រោយមិនជោគជ័យធ្វើឲ្យអូនត្រេកអរអន់ពេកតែសំណាងល្អណាស់ការពិតគឺបានលេបតដាងទោះបីជាមិនអាចជួយអ្វីបានតែក៏បានលុបលាងទោសឲ្យគេដែរ បងធ្វើដើម្បីបងទី5ថ្នាក់នេះថែមទាំងឈឺខ្លួនទៀតខ្ញុំក្រែងចិត្តបងណាស់ បើក្រែងចិត្តបងពិតមែនជួយធ្វើអ្វីម្យ៉ាងទៅ ធ្វើអីទៅ បងមិនចង់ឃើញអូនធ្វើមុខស្ងួតគ្រប់ពេលញញឹមឲ្យមើលបន្តិចមកសៀវយ៉ូ ខ្ញុំមិនដែលដឹងថាអ្វីជាក្តីសុខតែពេលនេះដូចបានដឹងថាអ្វីជាក្តីសុខហើយបងជាមនុស្សល្អណាស់ទោះបីជាពេលនេះខ្ញុំអាចមិនស្រឡាញ់បងស្មើបងស្រឡាញ់ខ្ញុំតែក៏ជឿជាក់ថាខ្ញុំពេញចិត្តបង ហេតុអីក៏ចង់មិនកើន ព្រោះចង់មិនត្រូវនឹងណាត្រូវបន្ធូរខាងនេះសិនហើយជោគអានេះសោកចូលទៅរួចទិញឲ្យណែនប៉ុណ្ណឹង ឈីសែនបងធ្លាប់ស្ដាយក្រោយទេដែលការជាមួយមនុស្សល្ងងដូចខ្ញុំ អូនព្រមការជាមួយបងទុកថាមិនល្ងងទេ ម៉ាក់ ម៉ែ អរុនសួស្ដី ចា ប្តីប្រពន្ធស្រឡាញ់គ្នាល្អហើយតែកុំភ្លេចបិទទ្វារឲ្យជិតថ្ងៃនេះនាំសៀយោទៅផ្ទះម៉ាក់មេរបស់ផ្ញើទៅឲ្យ ជាអ្វីទៅ មានសាច់ជ្រូកអាំងមីក្រៀមនិងនំច្រើនមុខយកទៅចែកអ្នកជិតខាង នាំប្រពន្ធទៅផ្ទះត្រូវតាមមានមុខមាត់ណានៅមានទៀតសម្បុកតាជាកម្មនិងយិនសិនផ្ញើឲ្យលោកយាយផង អរគុណហើយម៉ាក់ អ្នកម៉ែម
មិនថាធ្វើអ្វីក៏គិតដល់ខ្ញុំរហូតខ្ញុំសំណាងល្អណាស់ដែលមានម្ដាយក្មេងល្អបែបនេះតទៅខ្ញុំនឹងកតញ្ញូ មើលចុះគេគួរឲ្យស្រឡាញ់ប៉ុណ្ណាមិនស្ដាយទេដែលស្រឡាញ់ដូចជាកូន អ្នកស្រីធំអបអរដែលបានកូនប្រសាល្អ កូនប្រុសល្អមិនស្មើនឹងកូនប្រសាល្អទេមើលទៅដូចកតញ្ញូជាងកូនប្រុសម៉ាក់ទៅទៀត បានកូនប្រសាជប់ស្រឡាញ់កូនហើយហ៎ បងធំអ្នកបងទៅបានហើយណែឆាយាជាមួយមេកាយានមកចាំហើយ បងធំនាំប្រពន្ធទៅលេងផ្ទះកូនទៅដែរ ខ្ញុំខានជួបលោកយាយយូរហើយណាមួយសៀយូក៏មកដែរតែខ្ញុំចង់ទៅជួបឲ្យហាយីទៅជាមួយផងទៅលោកយាយចូលចិត្តគេខ្លាំងណាស់ បានឆាប់ទៅហើយក៏ឆាប់មកវិញណា ឆាប់ទៅទេ ផ្ញើក្តីនៅរលឹកទៅដល់លោកយាយផងណា បាទ អ្នកស្រីចុងពិតជាមានសន្តានចិត្តល្អមែន ពេលនេះក្នុងផ្ទះមានតែខ្ញុំនិងលោកយាយសង្ស័យថាញ៉ាំមិនអស់នោះទេលោកយាយយើងចែកឲ្យអ្នកជិតខាងខ្លះល្អដែរទេ មិនបាច់ទេសម្បុកតិចកម្មនឹងយិនសិនទុកឲ្យលោកយាយពិសារបស់ចែកអ្នកចិត្តខាងនៅមានច្រើនទៀតឡើងពេញឡានឯណោះ អ្នកស្រីចុងពិតជាល្អិតល្អន់មែន អត់ទេសង្ឃឹមថាចូលចិនម៉ាក់ស្រឡាញ់សៀយ៉ូនណាគឺចង់ឲ្យគេមានមុខមាត់ ម៉ាក់ស្រឡាញ់សៀយូប៉ុណ្ណាក៏មិនស្មើពាក់កណ្ដាលបងធំដែរសប្តាហ៍ថ្ងៃនេះពេលមកដល់ផ្ទះក៏សួររកតែអ្នកបងនៅឯណាខ្សែភ្នែកឃ្លាតពីអ្នកបងមិនបានសូម្បី1វិនាទីហើយយីកុំនិយាយផ្ដេសផ្ដាស ជ្រុលពេកហើយ មែនហើយ សៀយូរៀនអក្សរដល់ណាស់ហើយនឹង ខ្ញុំចេះព្យញ្ជនៈអង់គ្លេស26តួហើយខ្ញុំសប្បាយចិត្តណាស់ផ្ទះយើងខានជប់ជុំគ្នាយូរហើយតាំងពីពីអ្នកបងប្អូនរើចេញតាជឿក៏ត្រូវធ្វើការគ្មានអ្នកណានៅជជែកជាមួយយាយទេ លោកយាយកុំបារម្ភអីមានពេលខ្ញុំនឹងឧស្សាហ៍នាំសៀយូមកលេងលោកយាយខ្ញុំក៏ចង់មកលេងដែរព្រោះលោកយាយធ្វើនំឆ្ងាញ់ខាងក្រៅរត់ទិញញ៉ាំមិនបាននោះទេ គិតចង់តែញ៉ាំ នាំខ្ញុំមកទីនេះធ្វើអីត្រីមាសគួរឲ្យស្រឡាញ់ណាស់មិនក៏ដឹងថាខ្ញុំស្រឡាញ់ ធ្លាប់និយាយភ្លេចហើយហ៎ឆាប់ភ្លេចតែខ្ញុំចាំបាន លោកចូលចិត្តវារឹកដូចជាមិនខ្វល់ជាមួយអ្នកណាតែដឹងថាលោកយកចិត្តទុកដាក់ចាំបានបែបនេះ ខ្ញុំចង់ឲ្យនាងជាយូរមកហើយប៉ុន្តែពេលនោះខ្ញុំឲ្យមិនបាន ពេលនោះជាពេលណា ពេលតកូលហួរជូននាងមកទីនេះ ហេតុអីពេលនោះមិនឲ្យខ្ញុំតែយកមកឲ្យពេលនេះ និយាយច្រើន ឲ្យខ្ញុំឆ្លើយជំនួសទេព្រោះលោកដឹងថាខ្ញុំសំខាន់ជាងកិត្តិយសលោក ដាក់ឈ្មោះឲ្យត្រីទៅ បានតែដាក់ឈ្មោះអីដែរឆាគួរ សៀយូ យើងគ្រាន់តែនិយាយគ្នាធម្មតាទេ មែនហើយតែជឿទិញត្រីមាសមកឲ្យខ្ញុំមើលចុះ ជួយលាក់ការសម្ងាត់ឲ្យផង កុំប្រាប់អ្នកណាសុំវង ខ្ញុំដូចជាមនុស្សមាត់ច្រើននេះ អូនេះជារបស់ដែលអ្នកស្រីពួកយើងយកមកចែកចូលមកម្ដងម្នាក់ចូលមកម្ដងម្នាក់មកចូលមក ចូលមកម្ដងម្នាក់ ចូលមកអ្នកបន្តទៀតអស់ខ្ញុំបានហើយ ប្រុសចង់ ប្រុសចង់ និយាយចូលមក ចង់មកហើយសំគ្នាណាស់លោកអើយសំគ្នាណាស់ អូមើលចុះសំគ្នាដល់ហើយ ណាស់ស្អាតដូចគ្នា មែនហើយ ប្រុសចង់តែមិនទាន់បានឆាប់ សំ បញ្យ គ្នា ល់ ណា មក អរគុណ ចូលមក អរគុណហើយ អ្នកដែលមិនទាន់បានឆាប់មកទទួលខាងនេះមកខាងនេះអស់មិនទាន់បានឆាប់ទៅយកអស់ នឹងមិនតាន់ឆាប់ទៅយកទៀតទៅលឿនឡើង បងជាមួយសៀយ៉ូទៅញ៉ាំបាយហើយក៏ទៅធ្វើការអូនទៅជាមួយទេ អត់ទេលោកយាយចង់ធ្វើនំឲ្យញ៉ាំទៀនម្យ៉ាងទៀតខ្ញុំដឹងទូនាទីមិនចង់ទៅរំខានគេទេ សៀវយូចង់នៅជាមួយលោកយាយហើយចាំខ្ញុំជូនទៅ អញ្ចឹងរំខានបងហើយ
ត្រូវហើយរសៀលណាស់ហើយបងត្រូវទៅធ្វើការចាំបងជូនទៅវិញ មិនបាច់ទេបងទៅចុះខ្ញុំទៅខ្លួនឯងបាន បងទៅបន្ទប់ទឹកសិនហើយចាំគិតលុយ បងទី5 ស៊ីយ៉ូកាត់អី ខ្ញុំចង់ទៅដើរលេងបងទៅធ្វើការមុនចុះ ប្រយ័ត្នខ្លួនផងណា គម្រត់ភ្លាមគម្រត់ជប់ភ្លាមគម្រត់ជប់ភ្លាម ចង់ឈីសិនឯងជាអ្នកធ្វើបាបខ្ញុំមិនព្រមចាញ់ទេត្រូវដណ្ដើមស៊ីជូមកវិញ បងទី5ឬមួយខ្ញុំគិតខ្លួនឯង បងទី5ព្រះច័ន្ទស្អាតប៉ុណ្ណាក៏មិនស្អាតស្មើយើងអង្គុយមើលនៅខ្វាំងជ័យមិនថានឹកដល់បងប៉ុណ្ណាខ្ញុំក៏មិននៅបែបមនុស្សបៀមទុកទៀតឡើយកុំបារម្ភអីខ្ញុំជាមួយស៊ីយូសុខសប្បាយហើយដឹងថាបងត្រូវតែថែរក្សាពួកយើង អ្នកណា បងមកវិញហើយក ុំទៅណាខ្ញុំនឹងចុះទៅភ្លាមបងទី5ខ្ញុំយកសពទៅដឹងជាបងពិតមែនណាបងជាមនុស្សឬខ្មោច បងមិនទាន់ស្លាប់ទេ ខ្ញុំគិតមិនខុសពិតមែនអ្នកដែលខ្ញុំឃើញគឺបងហេតុអីចាប់បាច់គេងមិនព្រមនៅជួបខ្ញុំសិន អូនរៀបការជាមួយនឹងឈីសិនឲ្យបងចេញមកជួបចាំហិច ខ្ញុំឃើញបងត្រូវគេបាញ់ធ្លាក់ទឹកហេតុអីបងគេចផុន ចែកដោយមានអ្នកនេសាទជួយទើបរួចផុតពីស្លាប់តែសន្លប់ច្រើនថ្ងៃដើម្បីអូនបងប្រាប់ខ្លួនឯងថាហាមស្លាប់ដាច់ខាតត្រូវត្រឡប់មករកអូនវិញ តែវាហួសពេលហើយពេលនេះគ្មានអ្នកណាឃើញបងទេឆាប់ចេញទៅ បងខំមករកអូនបើទៅត្រូវទៅជាមួយគ្នា ខ្ញុំខ្លាចជាប្រពន្ធឈីសិនហើយ ព្រោះគិតថាបងស្លាប់ហើយដើម្បីរស់ទើបព្រមរៀបការតែចិត្តអូននៅតែស្រឡាញ់បងឬរៀបការចាត់ទុកថាមិនបានកើតឡើងក៏បានបងណែនាំអូនទៅជាមួយនឹងស៊ីជូទៅខ្វាំងជើង យ៉ាងតាំងស្រួលមិនបានទេខ្ញុំជំពាក់គាត់ច្រើនណាស់ បងមិនបានជំពាក់គេទេព្រោះគឺស្រឡាញ់អូនហើយដណ្ដើមពីបង គាត់មិនមែនដូចបងកិន ហេតុអីត្រូវកាន់ជើងគេបងដឹងតើគូចុងបង្ខំអូនមែនទេបងទៅនិយាយឲ្យដឹង កុំ រឿង ទៅអីបងទី5 កុំហាមបង កុំទៅអី ពេលមនុស្សលោកចូលបោកទៅប្រាប់នៃការជឿនព្រាមទៅបាត់បាត់ មែនហើយ
ខែមុនតង់ទិញហឹងរៀបចំពិធីប្រឆាំងក្រែមកឯងជាមួយប៉ាទៅនិយាយជាមួយគេហើយចាំមិនដែរប្រាប់ជឿមក បងក៏ស្គាល់ចរិតតកែនេះដែរនិយាយស្ដាប់គ្នាមិនបាននោះទេនិយាយចប់ដូចមិនបាននិយាយ ហើយចូលមក អ្នកប្រុសទាំងពីរអ្នកបំរើប្រាប់ថាមានមនុស្សលួចចូលផ្ទះមិនដឹងថាជាចោរឬអត់ទេដឹងប៉ូលីសរួចហើយនៅដឹងរួចហើយឲ្យប្រាប់អ្នកផ្សេងដែរទៀត មិនចាំបាច់ទៅប្រាប់អ្នកផ្សេងទេនាំតែធ្វើមានការផ្ទះផ្អើលមេការទៅជិមទ្វារធំទៅអញ្ចឹងទៅជាមួយគ្នាបាទតោះបងត្រូវតែទៅនិយាយដឹងរឿង ទៅអី បាទចង់ទៅជាមួយបងទៅ ស្ដាប់ខ្ញុំសិន ជិនមកស៊ុយ ដឹងថាខ្ញុំមិនទាន់ស្លាប់ភ្ញាក់ផ្អើលណាមែនទេលេងស៊ីយ៉ូទៅខ្ញុំមិនលេងទេគឺទៅជាមួយខ្ញុំ អ្នកណាហ៊ានចូលមកចាប់ខ្លួនវាទៅ កុំចូលមកអី កុំធ្វើអីបដេបដែរ លោកធ្វើឲ្យខ្ញុំវិស្លាប់ខ្ញុំស្បត់ថាត្រូវតែសងសឹកឲ្យបានក ុំឆើឆៅដឹងប៉ូលីសហើយ បានហើយបងលែងគាត់ទៅ បាយសម្រាប់ខ្ញុំឯងរត់មិនរួចទេឯងត្រូវដល់លេងស៊ីយ៉ូស្ដាប់ខ្ញុំបញ្ជាសិនទៅបានទេបើលោកមកដល់លេងពួយជឹងទេលោកត្រូវតែស្លាប់ ប៉ូលីសចាប់វាឲ្យបាន គាត់គ្មានបំណងអាក្រក់ទេកុំធ្វើអីគាត់ បើកទ្វារទៅជិនមកស៊ុយឯងមែនទេជិនមកស៊ុយពិតជាឯងពិតមែនឯងមិនទាន់ស្លាប់ទេឯងមិនទាន់ស្លាប់ទេ គ្រប់គ្នាចង់ឲ្យខ្ញុំស្លាប់ណាស់ទៅ ឯងនិយាយអីតាំងពីឯងកើតរឿងពួកយើងខូចចិត្តបើមិនកើតអីមិនក៏មិនមករកខ្ញុំយើងជាបងប្អូនគ្នា នៅទុកខ្ញុំជាបងប្អូនទៀតសមត្ថថាមានតែចង់ជីស៊ិនឯងធ្លាប់សន្យាថាជាមួយថៃស៊ីយ៉ូតែឲ្យវាដណ្ដើមជោគទៅនៅហ៊ាននិយាយទៀត អ្នកណាក៏គិតថាឯងស្លាប់ហើយសៀយ៉ូខូចចិត្តណាស់រយៈពេលកន្លងមកអ្នកប្រុសចង់ជួយមើលថែគេនឹងសៀយូដោយមិនចង់បានអ្វីឡើយគេជាមនុស្សល្អចាំជួយសៀយ៉ូគ្រប់យ៉ាងគ្រាន់តែមិនគិតថាចុងក្រោយឯងបែរជាត្រឡប់មកវិញ ឈីស៊ិនជាមនុស្សល្អល្អតែនៅមុខទីដឹងគេធ្លាប់ប្រាប់ថាជួយមើលថៃស៊ីយ៉ូជាមួយខ្ញុំការពិតទៅគឺស្រឡាញ់ស៊ីយ៉ូចង់ដណ្ដើមនឹងជោគទៅ ឯងកុំច្រឡោតបានទេកន្លងមកមានរឿងអីកើតឡើងឯងមិនដឹងនោះទេ មិនចាំបាច់ជោគដែរទេទូកើតអីអ្នកណាក៏មានសិទ្ធិមកដណ្ដើមស៊ីយ៉ូដែរហេតុអីបានចែកជួយគេមានអីល្អទៅព្រោះគេអ្នកមានគេធ្វើអ្វីឲ្យឯងមែនទេ ឯងគិតថាខ្ញុំអញ្ចឹងមែនទេជិនមកស៊ុយបើសិនជាខ្ញុំចង់បានលុយមែនខ្ញុំនៅធ្វើជាបលិសតូចតាចបែបនេះឯងគិតថាអ្នកប្រុសចង់ជាមនុស្សមិនល្អមែនគេមិនល្អពិតមែនទោះដឹងថាឯងស្លាប់ក៏នៅមិនព្រមឈប់ខំជួយរកផោះតាំងលុបលាងកំហុសឲ្យឯងក៏ព្រោះគេនេះហើយដែលព្យាយាមត្រឡប់រឿងក្តីឲ្យឯង ឈប់សម័យទៅរកគិតកោចាំមិនឃើញទៅសម្ដែងល្ខោនច្រើនជាង ឃើញហើយគិតតកគឺអ្នកដែលឯងជួបនៅកន្លែងកើតហេតុមានបានធ្វើគំរូព្រៀងទុក បារាំងម្នាក់នោះ មែនហើយជាគុណសម្បត្តិអ្នកប្រុសចុងជួយលុបលាងទោសឲ្យឯងមិនមែនអ្នកទោសទៀតនោះទេអាចចេញមុខយ៉ាងបើកចំហទាំងអស់នេះជាស្នាដៃអ្នកដែលឯងស្រែកជេរឯងសាកប្រើខួរគិតឲ្យល្អបើកទ្វារទៅ គាត់នៅកន្លែងនោះបងធំអ្នកបងដល់ចម្លើយរួចហើយ ប្រាប់ប៉ានៅ ប្រាប់ហើយប្រាប់កុំឲ្យគាត់បារម្ភ បងទី5យ៉ាងម៉េចហើយ និយាយអ្វីក៏មិនព្រមស្ដាប់ក្បាលរឹងជាងថ្មហើយល្ងងទៀត សំខាន់គឺគេមិនកើតអី ខ្ញុំគិតថាឲ្យវាជាប់គុកទៅខ្ញុំនឹងប្តឹងវាលួចចូលផ្ទះគេហើយនៅប្រើអំពើហិង្សាថែមទៀត ឈីយេកុំប្តឹងគាត់អីណា កុំប្រកាន់អីមួយស៊ុយគ្រាន់តែឈីឆាយជាងមិនប្រកាន់ទេលោកមេកងជាងមិនប្តឹងគេទេដល់លេងគេទៅបានទេ ជនរងគ្រោះមិនប្តឹងក៏អាចដោះលែងបានបងធំគេចង់សម្លាប់បងមិនក៏បងព្រមដោះលែងគេ គេជាបងប្រុសអ្នកបងឯងជីមីបងមិនចង់ឲ្យប៉ាម៉ាក់បារម្ភឯងទៅមុនចុះរឿងខាងនេះទុកឲ្យបងជាអ្នកចាត់ការ បងធំ ប្រាប់ឲ្យទៅមុន
ចឹងប្រយ័ត្នខ្លួនផង ខ្ញុំសុំទៅមើលគាត់បានទេ ទៅមើលក៏បាន តែគេកំពុងតែច្រឡោតទុកចិត្តមិនបាន ខ្ញុំទៅវិញ ខ្ញុំខ្លាចគាត់ អ្នករៀនចង់ត្រូវទៅរៀនស្រែគឺជួយច្រឡំនឹងបងនឹងស្រែប្រាប់គេ នៅខាងក្នុងមានអ្នកយាមបើគេបង្ករឿងក៏មានអ្នកហាម ចាំបងនៅកន្លែងនេះហើយណា ជិនមកស៊ុយខ្ញុំមិនប្តឹងឯងទេឯងអាចទៅបានចង់ឈឺស៊ុនកុំមកសម្ដែងធ្វើជាមនុស្សល្អអីបើគ្រាន់បើធ្វើឲ្យខ្ញុំស្លាប់កុំឲ្យខ្ញុំរឹកខ្លួនអីមិនចឹងទេលោកមិនបានសងនោះទេជឿមិនដឹងថែងកាត់អីតែដឹងថែងត្រូវគេមួយបង្កាច់ទើបបានជឿមិនប្តឹងកុំមកសម្ដែងលខោនអីលោកបោកប្រាស់អ្នកផ្សេងបានតែមិនអាចបោកប្រាស់ខ្ញុំបាននោះទេលោកគឺជាអ្នកប្តឹងប៉ូលីសឲ្យចាប់ខ្ញុំនិងបាញ់ខ្ញុំដណ្ដើមស៊ីជោយកទៅចុះឲ្យខ្ញុំស្លាប់តែមិនគិតថាខ្ញុំនៅរស់ហើយត្រឡប់មកវិញដើម្បីសងសឹកជាការយល់ច្រឡំទេសងស៊ីជោមកវិញឲ្យគេរឹកខ្លួនឯងទៅខ្ញុំធ្លាប់ប្រើជីវិតជួយគេបើសិនជាលោកមិនសងគេទេយើងនឹងសម្លាប់ឯងសងស៊ីជោមកវិញព្រាម ជប់លៀបជប់សងស៊ីជោមកវិញគាត់ទៅលេគាត់ជប់លៀបទៅលៀបអីជប់ មកស៊ុយនាំគេទៅពេទ្យទៅ 亂世目光，不出一息到訪，將愛活埋活葬，告別時仍綻放，年月如火，還是會因你着過，以一生精力去記得完美狀況，要做錯。也為你去出錯，有時間去消磨，跟你共同度過，像結識的最初。有時情可到老，有時離開會更好，憾事不必細數。